ជំរាបសួរប្រិយមិត្តវិលមកកាន់នេទីព័រមីនក៏ដូចជាវីដេអូ reaction ថ្មីនៅក្នុង channel YouTube Standard Vlogger ហ្នឹងហើយប្រិយមិត្តទាំងអស់គ្នា channel នេះគឺខ្ញុំបង្កើតឡើងមកដើម្បីធ្វើជាវីដេអូ reaction 5វិញបាទ reaction 5អញ្ចឹងប្រិយមិត្តទាំងអស់គ្នាអាចចូលរួមចុច like ជាវឬក៏ subscribe នៅ channel YouTube ថ្មីរបស់ខ្ញុំបាទ Khat Standard បានហើយ channel youtube ដែលមានឈ្មោះថា Standard Vlogger នេះនឹងផ្សាយជ្រាវរកនៅជាវីដេអូតាក់ទងទៅនឹងកីឡាករកម្ពុជាមិនថាកូនកាត់ទេនៅជុំវិញពិភពលោកនិងយកមកដាក់នៅក្នុង channel youtube Standard Vlogger មួយនេះឥឡូវនេះយើងមានជាអត្ថបទព័រមៀនមួយដែលតាក់ទងទៅនឹងច័ន្ទរដ្ឋាណាប្រកាសស៊ូស្លាប់នៅលើសង្វៀនដើម្បីតា កលកច័ន្ទរតនាថាការប្រកួតលើឆាកអន្តរជាតិបានប្ររាយោជន៍ទាំងជាតិនិងខ្លួនឯងស៊ូស្លាប់ដើម្បីជាតិអ្នកលេងគុណចម្រោះកម្ពុជាច័ន្ទរតនាបានឡើងសមរភូមិប្រយុទ្ធអន្តរជាតិជាថ្មីដើម្បីសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនឱ្យកាន់តែល្បីល្បាញខ្លាំងថែមមួយកម្រិតទៀតនៅលើពិភពលោកច័ន្ទរតនានឹងត្រូវប្រឈមជាមួយនឹងជើងខ្លាំងគីកបុកស៊ីងរបស់ច័ន្ទស៊ីវវី នៅសមរភូមិប្រយុទ្ធ World Championship ដែលជាព្រឹត្តិការណ៍កីឡាអន្តរជាតិផ្សាយផ្ទាល់ចេញពីកីឡាឋាន Singapore Indoor Stadium នារាត្រីថ្ងៃសុក្រទី18ខែធ្នូនេះនៅប្រទេសសង្ហាបរិយមុនការប្រកួតមកដល់កីឡាករច័ន្ទរដ្ឋាណាបានប្រាប់ឲ្យដឹង២អត្ថប្រយោជន៍ដែលនោះគេទទួលបានពីការឡើងសង្វៀនអន្តរជាតិ World Championship អត្ថប្រយោជន៍នោះគឺ តតួលបានសម្រាប់ខ្លួនអាយផ្តលនិងមុខមាត់ប្រទេសជៀបថែមទៀតផងអ្នកប្រដាល់គុណចម្រោះបាទដែលខ្ញុំបានវាយនៅវង់បានផ្ដាល់អត្ថប្រយោជន៍ដល់ខ្ញុំជាច្រើនច័ន្ទរដ្ឋាណាបានបន្តទៀតថាពីមុនខ្ញុំកាយសម្បត្តិខ្ញុំມັນស្ូវងមមួនខ្លាំងដូចប្រមាណឆ្នាំចុងក្រោយនេះទេប៉ុន្តែនៅពេលខ្ញុំប្រជោលប្រឡូកគុណចម្រោះ ខ្ញុំមានការតាំងចិត្តនឹងបដាញ្ញាច្បាស់លាស់ដែលធ្វើឲ្យខ្ញុំកាន់តែល្អពីមួយថ្ងៃទៅមួយថ្ងៃទាំងផ្លូវចិត្តនិងកាយសម្បត្តិខ្ញុំមានកិច្ចយុខកិច្ចឈ្មោះទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសនិយាយទៅដោយសារប្រដាល់បានធ្វើឲ្យគេស្គាល់ខ្ញុំច្រើនណាស់កិច្ចឈ្មោះនិងកិច្ចយុខពិតជាសំខាន់ណាស់ចាំរដ្ឋាភិបាលនិយាយបន្ថែមទៀតថាជាវិស័យទៀតនោះខ្ញុំអាចឲ្យរកចំណូលបានគួរសម ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសាររបស់ខ្ញុំពេលខ្ញុំចេញទៅប្រកួតខ្ញុំទទួលបានតម្លៃខ្លួនមួយយ៉ាងទៀតដោយសារខ្ញុំមានកេរ្តិ៍ឈ្មោះល្បីទាំងនៅក្នុងប្រទេសនិងអន្តរជាតិក្រុមហ៊ុនឯកជនមួយចំនួនបានតាក់ទងណែឲ្យខ្ញុំថតអស្ព័តផ្សាយពាណិជ្ជកម្មនិងកลายជាទូតសកឆន្ទៈរបស់ខ្សែលខាត់បើយើងមិនល្បីគេមិនយកយើងនោះទេ មិនត្រឹមតែទទួលបានអត្ថប្រយោជន៍សម្រាប់ខ្លួនឯងប៉ុណ្ណោះទេច័ន្ទរតនាក៏អាចនាំអត្ថប្រយោជន៍ជូនជាតិផងដែរខ្ញុំពិតជាមានមោទនភាពណាស់ដែលខ្ញុំបានកាន់តុងជាតិខ្មែរនៅលើឆាកអន្តរជាតិមិនថាខ្ញុំទទួលបានលទ្ធផលបរាជ័យឬក៏ជោគជ័យអានុទេប៉ុន្តែខ្ញុំនៅតែអាចកាន់តុងជាតិកម្ពុជាដើម្បីឲ្យប្រជាជនទូទាំងពិភពលោកបានឃើញនិងស្គាល់ពីប្រទេសកម្ពុជារបស់យើង ជាងនេះទៀតនោះពិភពលោកក៏បានដឹងថាប្រទេសកម្ពុជាក៏មានកីឡាករខ្លាំងខ្លាំងដែលមានសមត្ថភាពប្រកួតនៅលើឆាកអន្តរជាតិបានដែរលើពីនេះក៏ជាផ្នែកមួយដែលខ្ញុំអាចជួយផ្សព្វផ្សាយនឹងលើកម្ពុជាក៏ដូចជាកីឡាករគុណខ្មែរអូពិភពលោកបានស្គាល់ផងដែរពីព្រោះប្រភពដើមរបស់ខ្ញុំគឺកីឡាករគុណខ្មែរសូមបញ្ជាក់ផងដែរថាសៀវវៃជាកីឡាករចੰទី3ដែលអ្នកលេងគុណខ្មែររូបនេះ ជាប្រកួតនឹងមិនតន់ស្គាល់ជ័យជំនះឡើយបាទមិនតន់ឈ្នះឡើយរាល់ការប្រកួតជាមួយនឹងកីឡាករចិនទីបន្ទាប់ពីជួបទីលើកន្លងមកចាញ់ពិន្ទុកីឡាករមហាบินនៅក្នុងប្រតិការ1នៅទីក្រុងម៉ាកាវកាលពីឆ្នាំ2016នឹងចាញ់កីឡាករអាស៊ីវบินដល់ចុះចាញ់ក្នុងទឹកទី2នៅក្នុងប្រតិការ1នេះទីក្រុងម៉ានីលកាលពីឆ្នាំ2017កន្លងតើ និងចាងច័ន្ទរតនានេះគឺគាត់ប្រកាសហើយស៊ូស្លាប់ប្រចាំមាត់បាទច័ន្ទរតនាគាត់ប្រកាសហើយថាស៊ូស្លាប់បាទគឺដើម្បីជិតនឹងកែឈ្មោះខ្លួនឯងណាມັນធម្មតាទេបាទប្រចាំមាត់នៅចូលរួមគ្រប់តរលึกទៅកាត់ដល់កីឡាករច័ន្ទរតនាម្នាក់មួយផងណាម្នាក់មួយផងខ្ញុំណែឯងមកសាច់រឿងទៀតនោះគឺតេកតងទៅនឹងកីឡាករសៀវវៃចាប់ផ្ដើមផ្លែផ្ការឲ្យកីឡាករច័ន្ទរតនាបន្តៗហើយ កីឡាករស៊ីវវៃដែលជាកីឡាករល្អផ្នែក kickboxing ហើយមានដើមកំណើតកើតចេញពីក្បាច់គុណនៅបកសៅលិងបាទនៅបកសៅលិងអញ្ចឹងស៊ីវវៃនេះគឺបានផ្លែផ្កាឲ្យច័ន្ទរតនាថាខ្លួននឹងត្រៀមផ្តួលច័ន្ទរតនាមិនអោយចាប់ទឹក3អញ្ចឹងតកតងទៅនឹងកីឡាករតែងតែមានការផ្លែផ្កាអញ្ចឹងហើយនៅប្រិយមិត្តមិនថាឲ្យកីឡាករគុណខ្មែរយើងមិនថាឲ្យកីឡាករនៅជុំវិញពិភពលោកទេ តែតែមានការផ្លែផ្កាគ្នាទៅវិញទៅមកដើម្បីឲ្យតែកទានចំណាប់អារម្មណ៍ក៏ប៉ុន្តែខ្ញុំគិតថាມັນងាយទេប្រិយមិត្តបាទມັນងាយទេបាទມັນងាយនៅក្នុងការផ្ដួលចានរតនាទេបាទມັນងាយទេចានរតនាយើងដឹងស្រាប់ហើយពីសមត្ថភាពរបស់គាត់គឺມັນងាយមានកីឡាករណាដែលអាចណែហូបចានរតនាស្រួលស្រួលផុយផុយបានទេអាហ្នឹងយើងនិយាយការប៉ັດណែអាហ្នឹងយើងយើងនិយាយការប៉ັດអញ្ចឹងប្រិយមិត្តបងប្អូនគ្នាគឺចាក់លើចានរតនាប្រមាណភាគរយបាទ ແລະពេលដែលឲ្យកីឡាករចិនចាប់បានផ្លែផ្កាថាអឺនឹងផ្ដួលច័ន្ទរតនាមិនឲ្យចាប់ទឹក3ហើយច័ន្ទរតនាក៏បានប្រកាសដែរថាខ្លួនសង្ឃឹមឈ្នះ100%សម្រាប់ការប្រកួតនៅក្នុងព្រឹត្តិការណ៍ One Championship នេះទីក្រុងសាំងកាពូបាទនេះទីក្រុងសាំងកាពូអឺគេហៅថាបេះដូងរបស់ប្រទេសសង្ហាបរិយតែម្ដង ខ្ញុំគិតថាច័ន្ទរតនាអាចនឹងមានសង្ឃឹមឈ្នះច្បាស់ៗសម្រាប់ការប្រកួតនេះបើយើងតាមដានការប្រកួតកន្លងទៅប្រិយមិត្តទាំងអស់គ្នាយើងឃើញថាកីឡាករច័ន្ទរតនាយើងបង្កាយជឺជីតស៊ូគូសំចំណាយកីឡាករចិនគឺល្អតែប្រយោលទេអានឹងយើងនិយាយការប៉တ်តែម្ដងណាយើងនិយាយការប៉တ်អញ្ចឹងចាប់ដើមផ្លែផ្កាឲ្យបាទចាប់ដើមផ្លែផ្កាឲ្យអញ្ចឹងចាំមើលបន្តទៅទៀតថាតើដល់ថ្ងៃប្រកួតនេះកីឡាករចិននឹងអាចផ្ដួលច័ន្ទរតនាបានមុនទឹក3ឬក៏ច័ន្ទរតនាជាអ្នកផ្ដួល ហើយមួយវិញទៀតខ្ញុំសូមបញ្ជាក់ថា channel YouTube admin a standard ក៏មានផ្សាយជាព័ត៌មានសង្គមបដាល KH เองនិយាយពីបដាលសុតបាទក៏ដូចជាព័ត៌មានអកិលាផ្សេងផ្សេងទៀតគឺមានដាក់នៅក្នុង channel បដាល KH ចំណាយ channel a standard blogger នេះគឺសម្រាប់ធ្វើវីដេអូ reaction ມັນថាវីដេអូនឹងជាប់ copyright ឬក៏យ៉ាងម៉េចទេគឺដឹងតែដាក់ចូលនៅក្នុង channel នឹងឲ្យប្រិយមិត្តបានទស្សនាបើមិនជាយើងធ្វើលោកឡំគ្នាវាមានបញ្ហា ណានឹងខ្ញុំសុំបកចែកហើយបកចែកទៀតណាប្រិយខ្ញុំមិនអញ្ចឹងអ្នកគាំទ្របដាល KH សូមបើចង់បានវីដេអូរៀអាក់សិនអត្ថាធិប្បាយដោយខ្ញុំបាទខាត់ស្តង់ដានោះសូមកុំភ្លេចចុចមកចុចជាវឬក៏ Subscribe នៅ Channel YouTube Standard Blogger ម្នាក់មួយផងតធតងតឹងការលើកឡើងរបស់ Standard Blogger បើមានកំហុសខុសឆ្គងដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសជាចុងក្រោយសូមជម្រាបលា